បើវាស៊ីថងស៊ីដីស៊ីកណាត់ហ្នឹងរោមវាបាសហ្មងហើយចំណីវាស៊ីតិចតិចទឹកអត់ផឹកដល់អញ្ចឹងយើងអត់អាចចិញ្ចឹមបានវាអត់ចំណេញខាងមួយយើងអញ្ចឹងគាត់ផ្ញើមកវិញគាត់ថតផ្ញើមកវិញមានកុមារមានខ្សែរឹងមានខ្សែគោមានស្អីក៏មានថងគិតទៅមកលមូប៉ុណ្ណឹងដល់អញ្ចឹងយើងអត់អាចថាវាអត់អាចរស់បានវាស៊ីទៅមករស់អញ្ចឹងយើងទុកពូជក៏អត់កើតហើយទុកពូជអត់កើតតែយ៉ាងពណ៌សាច់ក៏អត់កើតដល់អញ្ចឹងយើងកុំឲ្យវាស៊ីថងស៊ីកណាត់ស៊ីខ្សែគឺយើងដាក់អាហ្នឹងទៅវាលែងចង់ស៊ីដីស៊ីខ្សែស៊ីកណាត់ហ្មងប៉ុន្តែបើសិនជាយើងអត់ប្រើរ៉ែហ្នឹងវាស៊ីហ្មងនឹងមិនវាឃ្លានណាឃ្លានដីឃ្លានណាថងឃ្លានកណាត់ហ្នឹងខ្ញុំដូចឆ្ងល់វាដែរជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូទាក់ទងនឹងការចិញ្ចឹមគោនៅក្នុងកសិដ្ឋានរបស់លោកពូហ៊ុតលៀងអញ្ចឹងពេលដែលខ្ញុំចុះមកដល់ឃើញលោកពូហ៊ុតលៀងគាត់កំពុងតែមមាញឹកក្នុងការដាក់ចំណីគោអញ្ចឹងខ្ញុំនឹងទៅជួបជាមួយលោកពូបាទសូមជំរាបសួរលោកពូបាទបាទលោកពូអញ្ចឹងលោកពូកំពុងតែដាក់ចំណីគោលោកពូខ្ញុំដាក់ម្សៅរ៉ែឲ្យវាស៊ីដាក់ម្សៅរ៉ែបាទអញ្ចឹងសម្រាប់ម្សៅរ៉ែហ្នឹងលោកពូដាក់ឲ្យស៊ីជាប្រចាំតែម្ដងលោកពូខ្ញុំឲ្យស៊ីជាប្រចាំហ្នឹងគោខ្ញុំឲ្យស៊ីអាម្សៅរ៉ែហ្នឹងអាគោយើងគោទុកពូជអានេះខ្ញុំផ្ដាច់ដោះកាលមុនថតពេលខ្ញុំចាក់ថ្នាំសត្វល្អិតជាមួយលម៉អត់បានមួយខែកន្លះនេះឥឡូវវាស៊ីហ្មងដាក់អាម្សៅហ្នឹងទៅដល់ពេលយើងដាក់ទៅដាក់ចាក់ទីពោតផ្អាប់ទៅស៊ីទៅហ្មងអញ្ចឹងតកតងនឹងការដាក់ចំណីនឹងដែរលោកពូបច្ចុប្បន្នតើលោកពូឲ្យស៊ីអ្វីខ្លះដែរលោកពូខែនេះវាយ៉ាប់ខែនេះយើងវាអត់មានស្មៅយើងទិញគេទាំងអស់នេះសិតស៊ីពោតផ្អាប់ស៊ីពោតផ្អាប់អូតផ្អាប់នឹងកាកដលងហើយនឹងចំណីនិងម្សៅរ៉ែនេះអាម្សៅរ៉ែហ្នឹងយើងដាក់ទៅវាស៊ីនេះម្សៅរ៉ែភ្លេនិតនឹងលោកបាទបាទបាទហើយចំពោះការដាក់ឲ្យស៊ីដូចជាខ្ញុំបានជំរាបសួរលោកពូតកតទៅនឹងការដាក់រ៉ែភ្លេនិតហ្នឹងគឺច្រើនហើយអញ្ចឹងការឲ្យស៊ីគឺលោកពូនៅតែបន្តឲ្យស៊ីជារៀងរាល់ថ្ងៃខ្ញុំដាក់ឲ្យស៊ីរៀងរាល់ថ្ងៃមើលតែឲ្យសំខាន់ឲ្យសុខភាពវាល្អយើងឃើញយើងយកមកផ្ដាច់ដោះវាយើងចាក់ថ្នាំសត្វល្អិតថ្ងៃនោះយើងចុះពីលម៉យើងទម្លាក់សត្វល្អិតវារួចអត់តាន់បានមួយខែកន្លះផងនេះតកតងនឹងការប្រើប្រាស់រ៉ែហ្នឹងលោកពូតើកាលលោកពូមិនទាន់ប្រើតើគូរបស់លោកពូមានបញ្ហាអីខ្លះឬមួយក៏វាធម្មតាដែរលោកពូអូម្សៅនេះកាលមុនខ្ញុំអត់ប្រើអាម្សៅរ៉ែហ្នឹងគោយើងវាវាបាសរោមហើយស៊ីដីស៊ីថងស៊ីខ្សែជាសំខាន់ឲ្យតែគ្មានខ្សែមានកណាត់ចូលទៅវាស៊ីមកតពេលយើងដាក់អាម្សៅរ៉ែហ្នឹងមកវាឡៃស៊ីថងស៊ីកណាត់វាអត់ចង់វាផឹកទឹកក៏ច្រើនហើយវាស៊ីចំណីក៏ស៊ីច្រើននេះជាក់ស្ដែងកូនគោខ្ញុំមួយខែកន្លះខ្ញុំផ្ដាច់ដោះពេលខ្ញុំផ្ដាច់ពីការដឹកលមកមកហ្នឹងប្រហែលជារយៈពេលមួយខែកន្លះកាលយកមកនឹងឥឡូវមើលខុសគ្នាដាច់ហ្មងដល់អញ្ចឹងយើងអត់អាចថាចោលម្សៅនឹងបានព្រោះវាឲ្យស៊ីតិចតិចដែរហ្នឹងមកក្បាលនឹងស៊ីប្រហែលជាមកលព្រាកខ្វេហ្នឹងយ៉ាងឲ្យស៊ីរាល់ថ្ងៃហ្នឹងមកក្បាលយើងឲ្យស៊ីតិចតិចដែរមិនតែដាក់ទៅវាធ្លាប់វាស៊ីអញ្ចឹងដល់ពេលអញ្ចឹងវាសាច់ហ្មងឃើញឲ្យតែថាវាស៊ីមើលខ្ញុំដាក់ទៅពោតផ្អាប់មកហើយនឹងយើងដាក់ចំណីដាក់សៅរ៉ែពីលើមកគឺវាស៊ីមកផាត់មកហ្នឹងអញ្ចឹងបានថាគោ5ម៉ាន់វាស៊ីហើយយើងដាក់អាម្សៅនឹងទៀតមានឆាលេមួយទៀតការស៊ីថងឬស៊ីដីឬស៊ីកណាត់ធ្វើឲ្យគោវាមានបញ្ហាអ្វីខ្លះហើយរោគសញ្ញាវាយ៉ាងម៉េចវិញលោកពូបើវាស៊ីថងស៊ីដីស៊ីកណាត់ហ្នឹងរោមវាបាសហ្មងហើយចំណីវាស៊ីតិចតិចទឹកអត់ផឹកដល់អញ្ចឹងយើងអត់អាចចិញ្ចឹមបានវាអត់ចំណេញពេលដែលវាស៊ីកណាត់ស៊ីថងអញ្ចឹងលោកពូធ្លាប់ឃើញដូចថាពេលដែលគេយកវាទៅអញ្ចឹងណាឬមួយក្នុងកសិដ្ឋានរបស់លោកពូដែលគោមានបញ្ហាហ្នឹងអូអាហ្នឹងយើងអាចយកទៅឲ្យខាងមួយយើងអញ្ចឹងគាត់ផ្ញើមកវិញគាត់ថតផ្ញើមកវិញមានកុមារមានខ្សែរឹងមានខ្សែគោមានស្អីក៏មានថងគិតទៅមកលមូប៉ុណ្ណឹងដល់អញ្ចឹងយើងអត់អាចថាវាអត់អាចរស់បានវាស៊ីទៅមករស់អញ្ចឹងយើងទុកពូជក៏អត់កើតទុកពូជអត់កើតតែយ៉ាងពណ៌សាច់ក៏អត់កើតដល់អញ្ចឹងយើងកុំឲ្យវាស៊ីថងស៊ីកណាត់ស៊ីខ្សែគឺយើងដាក់អាហ្នឹងទៅវាលែងចង់ស៊ីដីស៊ីខ្សែស៊ីកណាត់ហ្មងពីមុនកុំឃើញខ្សែឃើញកណាត់ឃើញអីប្លែកបេសបកបេហ្នឹងស៊ីហ្មងតែឥឡូវអត់ទេទុក ទៅឲ្យសបកបេថង់ផ្លាស្ទិកប៉ើងចូលយ៉ាងណាក៏វាអត់ស៊ីដែរ អត់ស៊ីទេ បាទ ប៉ុន្តែបើសិនណាជាយើងអត់ប្រើរ៉ែហ្នឹង វាស៊ីមកនឹងមិនវាឃ្លានណាឃ្លានដីឃ្លានណាថង់ឃ្លានកណាត់ហ្នឹងខ្ញុំដូចឆ្ងល់វាដែរគឺទៅមួយផ្ញើមកមកសនំវាចង់ប៉ុនពេត្រូមកដុំលមូសិតខ្សែនឹងកណាត់មកនឹងថង់វាអត់មានន័យអញ្ចឹងវាយើងចាំវាអត់កើតដល់យើងដាក់ហ្នឹងទៅភ្លឺមកសម្បុរវាភ្លឺស្អាតហ្នឹងឃើញស៊ីបាទស៊ីអត់ងើបមកតតែអស់តែដេកផឹកទឹកអុយកោបដេកផឹកស៊ីទៀតមកអញ្ចឹងបានយើងអាចចាំចំណេញដល់អញ្ចឹងយើងគួរតែថាដាក់អំសៅរ៉ែនឹងតិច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 ទៅតែឥឡូវឃើញតែចេញចូលមកផឹកទឹកធ្វើកន្លែងដាក់ទឹកមកអាងនោះផឹកបែរ2ម៉ោងអស់ហើយផឹកទៀតដាក់ទៀតដល់អញ្ចឹងយើងអត់អាចថាយើងចោលនឹងបានយើងនៅប្រើប៉ុន្តែបើយើងប្រើជាក់ស្ដែងគឺគោគោល្អមកអានេះលបាក់តែមួយខែកន្លះទៀតវាចូល3ខែវាចូលជិត400គីឡូអស់នេះកូន ចំពោះដូចថាគោដែលវាស៊ីអញ្ចឹងពេលដែលលោកពូលក់ហើយតើរូបរាងវាហើយនឹងការធំលូតលាស់របស់វាតើវាយ៉ាងម៉េចវិញពូ យើងចំចង់មួយឆ្នាំអត់បានលក់ទៀតហើយដល់ពេលអញ្ចឹងយើងខាតលុយខាតចំណីចោលទៅទេវាស៊ីតិចហើយវាខាតពេលវេលាដល់ពេលយើងចេះយើងគិតមើលមួយខែកន្លះវាប៉ុណ្្នឹងតែមួយខែកន្លះទៀតវាឡើង300 400គីឡូអស់ បាទអញ្ចឹងដូចជាខ្ញុំបានជំរាបសួរលោកពូច្រើនហើយតាក់ទងនឹងការដាក់ចំណីគោហើយជាពិសេសការដាក់រ៉ែ Planet អញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។